វិនិយោគិនបរទេសកំពុងងាកមកសម្លឹងឱកាសវិនិយោគនៅអាស៊ានស្របពេលដែលអតិផរណាសកលបានបង្ហាញពីភាពធូរស្បើយស្របពេលដែលទំនុកចិត្តលើការកាត់បន្ថយអត្រាការប្រាក់នៅសហរដ្ឋអាមេរិកកាន់តែមានការកើនឡើងវិនិយោគិនបរទេសកំពុងសម្លឹងមើលឱកាសវិនិយោគនៅតាមបណ្ដាប្រទេសផ្សេងៗជាពិសេសគឺនៅតាមបណ្ដាប្រទេសក្នុងតំបន់អាស៊ានតែម្ដងនៅប្រមាណឆ្នាំចុងក្រោយអាស៊ានបានក្លាយជាទីតាំងដ៏មានសក្តានុពលក្នុងការស្រូបទាញការវិនិយោគបរទេសជាក់ស្ដែងនៅក្នុងឆ្នាំ2023កន្លងទៅការវិនិយោគផ្ទាល់ពីបរទេសនៅក្នុងប្រទេសសមាជិកទាំង10របស់អាស៊ានបានឈានដល់កម្រិតកំណត់ត្រាជិត230ពាន់លានដុល្លារជាមួយនឹងការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងប្រទេសសិង្ហបុរីវៀតណាមនិងកម្ពុជានេះវាយោងតាមការចុះផ្សាយរបស់សាមៀននីកេអេស៊ីតតនេះក្រុមការងារលំអិតនឹងនេះដូចតទៅទីផ្សារភាគហ៊ុននៅអាស៊ីអាគ្នេយ៍កំពុងមានស្ថានភាពវិជ្ជមានគួរជាទីមោទនៈចាប់តាំងពីពាក់កណ្ដាលខែសីហាមកដោយសន្ទុះតម្លៃហ៊ុននៅទីផ្សារហ៊ុនប្រទេសឥណ្ឌូនេស៊ីបានឈានដល់កំណត់ត្រាខ្ពស់បំផុតកាលពីសប្តាហ៍កន្លងទៅនេះហើយសន្ទុះតម្លៃហ៊ុននៅម៉ាឡេស៊ីក៏បានកើនឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីខែធ្នូឆ្នាំ2020កន្លងមកផងដែរជុំវិញបញ្ហានេះលោកប៉ូលចៅប្រធានផ្នែកស្រាវជ្រាវនៅក្រុមហ៊ុនស្រាវជ្រាវ Philips Security Research បាននិយាយថាវិនិយោគិនបានព្យាករណ៍ដល់វិជ្ជមានអំពីស្ថានភាពទីផ្សារវិនិយោគនៅអាស៊ីអាគ្នេយ៍ការមានទំនុកចិត្តបែបនេះរបស់វិនិយោគិនអាចពាក់ព័ន្ធទៅនឹងគម្លាតអត្រាការប្រាក់រវាងសហរដ្ឋអាមេរិកនិងប្រជាជាតិអាស៊ីអាគ្នេយ៍បានរួមតូចខណៈតម្លៃរូបិយប័ណ្ណក្នុងតំបន់ជាច្រើនមានការកើនឡើងធៀបទៅនឹងប្រាក់ដុល្លារសន្ទុះ MSCI ដែលតំណាងឲ្យសន្ទុះតម្លៃហ៊ុនរបស់អាស៊ានបានកើនឡើង 6% ក្នុងខែសីហាដោយសារស្ថានភាពនៃការចរចារូបិយប័ណ្ណនៅអាស៊ីអាគ្នេយ៍នៅខែនេះមានភាពរឹងមាំទីផ្សារភាគហ៊ុននៅម៉ាឡេស៊ីបានក្លាយជាទីផ្សារដែលមានដំណើរការល្អបំផុតនៅអាស៊ានដែលធ្វើឲ្យអ្នកវិនិយោគមានការភ្ញាក់ផ្អើលចំពោះកំណែទម្រង់របស់ប្រទេសនេះដោយឡែកមូលនិធិរូបិយវត្ថុអន្តរជាតិបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងធ្លាក់ចុះមកនៅត្រឹម 1.9% នៅឆ្នាំ2025ខាងមុខប៉ុន្តែប្រជាជាតិនៅអាស៊ានអាចមានកំណើនសេដ្ឋកិច្ចផ្ទុយពីនេះជាមួយគ្នានេះអត្រាកំណើនសេដ្ឋកិច្ចរបស់ម៉ាឡេស៊ីត្រូវបានគេរំពឹងថានឹងកើនដល់ 4.4% ឥណ្ឌូនេស៊ី 5.1% ហើយហ្វីលីពីន 6.2% បច្ចុប្បន្នតំបន់អាស៊ីអាគ្នេយ៍កំពុងទទួលបានអត្ថប្រយោជន៍យ៉ាងសម្បើមពីការផ្លាស់ប្តូរខ្សែច្រវាក់ផ្គត់ផ្គង់របស់ពិភពលោកចំពេលមានភាពតានតឹងរវាងចិននិងសហរដ្ឋអាមេរិកការប្រកាសកំណត់ពន្ធដ៏ខ្ពស់របស់សហរដ្ឋអាមេរិកដែលដាក់ទៅលើប្រទេសចិនបានរារាំងដល់ការនាំចេញរបស់ចិនទៅកាន់សហរដ្ឋអាមេរិកដែលបណ្តាលឲ្យមានការកើនឡើងនៃការផ្លាស់ប្តូរទីតាំងផលិតកម្មពីប្រទេសចិនទៅកាន់តំបន់អាស៊ីអាគ្នេយ៍ដែលមានភូមិសាស្ត្រនយោបាយអព្យាក្រឹតរបាយការណ៍បឋមបានបង្ហាញថាការវិនិយោគផ្ទាល់ពីបរទេសក្នុងប្រទេសសមាជិកទាំង10របស់អាស៊ានបានឈានដល់កំណត់ត្រាជិត230ពាន់លានដុល្លារក្នុងឆ្នាំ2023ក្នុងនោះប្រទេសសិង្ហបុរីវៀតណាមនិងកម្ពុជាបានបង្ហាញកំណើនគួរឲ្យកត់សម្គាល់ជាងគេ។